យើងជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញនៅវីដេអូបន្តពីថ្ងៃមុនអាចផ្សំមិញកថាបានអញ្ចឹងវីដេអូថ្ងៃមុនគឺយើងបានរៀនអំពីរបៀបនៃការ download នៅកម្មវិធី Fast Tone Capture មួយហ្នឹងដោយឡែកថ្ងៃនេះគឺយើងនឹងសិក្សាហើយនឹងរៀនស្វែងយល់ហើយនឹងអនុវត្តធ្វើទាំងអស់គ្នាអំពីរបៀបនៃការដំឡើងវាប្រើប្រាស់កម្មវិធី Fast Tone Capture ហ្នឹងតើយើងដំឡើងទៅតាមវិធីសាស្ត្រណាយើងអនុវត្តទៅទាំងអស់គ្នាអញ្ចឹងនេះគឺជា file ដែលខ្ញុំបាន download ថ្ងៃមុនអញ្ចឹងមុននឹងធ្វើយើងត្រូវ extract វាមកស្ដាំលើវាយើងយកពាក្យថា extract file នេះ extract file តើមកវានឹងចេញផ្ទាំងមួយនេះមកអញ្ចឹងយើងយក OK មកអញ្ចឹងបងប្អូនគ្នាមានពេលវេលាអានគ្រប់គ្រាន់យើងអានមកនេះនៅការណែនាំរបស់វាមួយអញ្ចឹងយើងចុច OK មកតើមកទៀតវាលឿនណាស់នេះវានៅនេះយើងមើលអត់តនេះមិញអញ្ចឹងនេះគឺជា folder ដែលវាបានកើតចេញពីយើងអាចយើង extract មិញណាអញ្ចឹងយើងបើកវាមកនេះយើងបើកវាមកអញ្ចឹងនេះអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកណាដែលមិនទាន់ស្វែងយល់អំពីថានៅតែយល់ច្រឡំថា file ណាជា file ដំឡើងតើ file ណាដែលមិនគួរដំឡើងអញ្ចឹងយើងចំណាំមួយគឺប្រភេទ file .exe execute គឺយើងអាចដំឡើងបាននេះ file .exe អញ្ចឹងយើងបើទាំងអស់គ្នាអញ្ចឹងដំឡើងវាទៅនេះជា file ដំឡើងហើយយើងមកស្ដាំលើវាអញ្ចឹងយើងយកពាក្យថា run as administrator អញ្ចឹងយើងយកនឹងមកវាងាយស្រួលណាស់វាអត់បបាអីទេឲ្យតែយើងស្វែងយល់ហើយនឹងស្រាវជ្រាវទៅលើវាអញ្ចឹងយើងចុច next មកអញ្ចឹងយើងយក agree មកអញ្ចឹងនេះតែនេះក៏វាសំខាន់សម្រាប់ពួកយើងដែរអញ្ចឹងនេះគឺជាទីតាំង destination ទីតាំង default របស់យើងគឺវានៅក្នុងគេ drive C program file ហើយនឹង folder ចុងក្រោយគឺ Fast Tone Capture អញ្ចឹងនេះគឺជាទីតាំងដែលសម្រាប់ឲ្យយើង install កម្មវិធីហ្នឹងនៅលើទីតាំងហ្នឹងបើសិនអ្នកទាំងអស់គ្នាចង់ផ្លាស់ប្ដូរទីតាំងយើងអាចចុចលើ browse ហើយយើងទៅជ្រើសរើសទីតាំងណាដែលយើងគិតថាយើងចង់ទុកដាក់វាចោះអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអត់ចង់ផ្លាស់ប្ដូរទីតាំងវាទេខ្ញុំចង់ទុកលើហ្នឹងឯងអញ្ចឹងខ្ញុំចង់ទុកលើហ្នឹងគឺវាងាយស្រួលដែរអញ្ចឹងយើងមានធ្វើអីទៀតមានតែប៉ុណ្ណឹងវាតែប៉ុណ្ណឹងឯងអញ្ចឹងយើងចុចលើ install មកវាទៅបាត់ហើយដល់យើងចុច install មកអូខេនេះវាដំណើរការហើយណាអញ្ចឹងវាលឿនណាស់វាកម្មវិធីតូចមួយគឺវាអាស្រ័យលើកុំព្យូទ័ររបស់យើងដែរហើយវាក៏វាតូចដែរ file ហ្នឹងអញ្ចឹងចុច finish មកអូខេនេះដល់ពេលចុច finish យើងនឹងឃើញអាមួយនេះចេញមកនេះអញ្ចឹងអានេះវាគឺជាផ្ទាំងសារមួយក៏ប៉ុន្តែអ្នកនរគ្នានឹងឆ្ងល់ថាហេតុអីរបស់ខ្ញុំចេញបែបនេះអញ្ចឹងរបស់ខ្ញុំចេញ expire មានថាចេញ expire នេះគឺខ្ញុំផុតកំណត់នៃការប្រើប្រាស់សារល្បង30ថ្ងៃហើយក៏ប៉ុន្តែសម្រាប់អ្នកនរគ្នាប្រកាសជាវាឲ្យសារល្បងប្រើប្រាស់30ថ្ងៃអញ្ចឹងបើផុត30ថ្ងៃវាក៏នឹងចេញដូចខ្ញុំដែរអញ្ចឹងទាំងអាចប្រើប្រាស់បាន30ថ្ងៃទាំងការប្រើប្រាស់ផុតកំណត់បែបនេះសុទ្ធតែជាផលវិបាកសម្រាប់យើងថាតើយើងធ្វើម៉េចដើម្បីប្រើប្រាស់វាបានរហូតអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងពីវិធីសាស្ត្រនៃការយកវាមកប្រើប្រាស់បានរហូតគឺយើងមានវិធីសាស្ត្ររបស់យើងក៏ប៉ុន្តែឥឡូវនេះគឺយើងបានតម្លើងវារួចរាល់ហើយអញ្ចឹងយើងកុំវិញឆ្ងាយទៅអាផ្សេងទៀតយើងនិយាយអំពីអ្វីដែលយើងធ្វើឥឡូវនេះអញ្ចឹងឥឡូវនេះយើងបានតម្លើងវារួចរាល់ហើយយើងមានទាំងពីរផ្ទាំងនេះផ្ទាំងនេះជាផ្ទាំង message error របស់វាហើយនឹងផ្ទាំងមួយនេះផ្ទាំងនេះគឺជា function មួយសម្រាប់យើងធ្វើការ record មានតែប៉ុណ្្នឹងឯងរបៀបនៃការដំឡើងរបស់យើងអញ្ចឹងរបស់ខ្ញុំវា expire អញ្ចឹងខ្ញុំនឹងធ្វើការ correct ដើម្បីឲ្យប្រើប្រាស់បានរហូតអញ្ចឹងចង់ដឹងថារបៀបនៃការ correct ដើម្បីប្រើប្រាស់បានរហូតហ្នឹងគឺធ្វើយ៉ាងម៉េចសូមអ្នកទាំងអស់គ្នាតាមទស្សនានៅវីដេអូក្រោយខ្ញុំនឹងធ្វើបង្ហាញជូននៅបន្តទៀតអញ្ចឹងការ install មានតែប៉ុណ្្នឹងឯង install កម្មវិធីមួយហ្នឹងអញ្ចឹងសូមអរគុណសូមជម្រាបលា